ម៉ាមីបងខ្ញុំអត់អីទេគេធ្វើការអង្ការទៅគេទៅកាប់ពតាំងសុំច្បាស់អត់អីធ្វើការខ្ញុំរត់អត់អីខែអត់អីទេបាទអង្ការគាត់អង្ការខ្លះក្នុងនៅវើលហូ